នៅរុស្ស៊ីថ្ងៃព្រហស្បតិ៍15កើតខែបុស្ឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី9ខែមករាឆ្នាំ2020នេះសម្ដេចកាឡាហុំសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យគណៈប្រតិភូនៃសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជា34រូបដឹកនាំដោយអាដាមហុយវណ្ណៈប្រធានសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជានិងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃចូលជួបសម្ដែងការគូសមនៅទីស្តីការក្រសួងមហាផ្ទៃជាកិច្ចចាប់ផ្ដើមនៃជំនួបនេះសម្ដេចកាឡាហុំសុខេងឧបនាយករដ្ឋមន្ត្រីបានសម្ដែងការស្វាគមន៍គណៈប្រតិភូសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាSSSK និងបានសម្ដែងការកោតសរសើរចំពោះថ្នាក់ដឹកនាំព្រមទាំងសមាជិកសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាទាំងអស់ដែលបានខិតខំប្រឹងប្រែងលះបង់ពេលវេលាធនធានបញ្ញាស្មារតីចូលរួមលើកស្ទួយការបំពេញវិជ្ជាជីវៈអ្នកសារព័ត៌មាននៅកម្ពុជាមុននឹងសម្ដេចផ្ដល់ឱកាសឲ្យសមាជិកគណៈប្រតិភូឡើងឧទ្ទិសនាមមានប្រសាសន៍ទៅកាន់សម្ដេចកាឡាហុំសុខេងនៃឱកាសនោះអាដាមហុយវណ្ណៈប្រធានសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាបានបញ្ជាក់អំពីភាពរីកចម្រើនរបស់ស្ថាប័នដែលហៅកាត់ជាភាសាខ្មែរថាSSSK មួយនេះក្នុងរយៈពេលមួយអាណត្តិកន្លងមកនិងបានជម្រាបជូនសម្ដេចអំពីវឌ្ឍនភាពថ្មីថ្មីមួយចំនួនទៀតមុននឹងស្នើសុំសម្ដេចកាឡាហុំសុខេងឧបនាយករដ្ឋមន្ត្រីជួយផ្ដល់សម្ភារៈការិយាល័យមួយចំនួនសម្រាប់បម្រើការងារប្រចាំថ្ងៃរបស់SSSKសម្ដេចកាឡាហុំសុខេងបានសម្ដែងការកោតសរសើរជាថ្មីទៀតចំពោះសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាសម្រាប់កិច្ចខិតខំប្រឹងប្រែងកន្លងមកនិងបានសម្រេចឧបត្ថម្ភកុំព្យូទ័រ printer និងសម្ភារៈមួយចំនួនទៀតតាមសំណុំពរដែលគិតជាទឹកប្រាក់ប្រមាណ $73,000និងបានសន្យាឧបត្ថម្ភថវិកាប្រចាំខែក្នុងមួយខែ5,000,000 រៀលដោយអាណត្តិកន្លងទៅដើម្បីរួមចំណែកដល់SSSKសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាSSSKបានបង្កើតឡើងដោយស្មារតីរួមគ្នារវាងអ្នកកាសែតនិងអតីតអ្នកកាសែតមានបទពិសោធន៍បម្រើការងារនៅស្ថាប័នជាតិអន្តរជាតិផ្សេងផ្សេងដូចជាវិទ្យុទូរទស្សន៍កាសែតបោះពុម្ពកាសែតអនឡាញដែលមានមូលដ្ឋាននៅកម្ពុជាស្ថាប័ននេះបានចាប់បដិសន្ធិនៅថ្ងៃទី8ខែសីហាឆ្នាំ2016ជាមួយសមាជិកស្ថាបនិក20រូបដំបូងនិងទីប្រឹក្សា10រូប